បាទសូមជូនជំរាបមកបងមួយចំនួនយើងថាជីវិតអ្នកប្រដាល lực riêng đọc chúng đôi lộ hồng sum chieng rương phật rương nẹng pro tao khmien nẹng a pơ khmien nẹng ma yo chivit vơ mô rup công đọcពេលឡើងប្រគួតប្រឹងអួតស្រែកពោយុបឡើងដេកគោឈាមដុំពេញប្រាថ្ងៃខ្លាំងខ្លួនខ្សោយទុកទៅលែងបានជឿហួងប្រមាត្រូវគេវិដុំនេះហើយជីវិតមិនជាអ្នកប្រដៅមិនដឹងថាកាណាផុតសៅមកព្រះអើយមិនស្រាយចំណងអស្ចារ្យផងឆ្លងផុនទុកនៃញើបងប្អូនកុំខឹងខ្ញុំឡើយខ្ញុំជ្រៀងដងហើយពាក្យពេចន៍មិញប៉ុណ្ណឹងខ្ញុំមិនចង់លាក់ចង់ឲ្យញាតិដឹងមេត្តាជួយខ្លាំងឲ្យដំឡៃផងមកសុំគ្រូជួយ subscribe ចំណែកនេះផងបាទបងប្អូនអើយកុំខឹងខ្ញុំឡើយខ្ញុំជ្រៀងដងហើយពាក្យពេចន៍ប៉ុណ្ណឹងខ្ញុំមិនចង់លាក់ចង់ឲ្យញាតិដឹងមេត្តាជួយខ្លាំងឲ្យដំឡៃផងបាទសូមអរគុណបាទ